របៀបបដូរឈ្មោះ TikTok នៅក្នុងឆ្នាំ2025ដាក់ឈ្មោះជាប្រភេទឈ្មោះខ្មែរឈ្មោះជាផ្កាឈ្មោះជានិមិត្តសញ្ញាអីផ្សេងៗគឺបងប្អូនអាចធ្វើការដាក់បាននៅក្នុង TikTok ណាអូខេអញ្ចឹងបងប្អូនដែលចង់ដាក់ឬក៏មានចងល់តាក់ទងជាមួយនឹងការបដូរឈ្មោះនៅក្នុង TikTok បងប្អូនអាចធ្វើការ comment ឬក៏មើលវីដេអូរបស់ខ្ញុំទៅគឺធានាថាបងប្អូនធ្វើការចេះបដូរដោយខ្លួនឯងបានជិះបងប្អូនចូល TikTok មកអូខេមកដល់កន្លែងនេះគឺបងប្អូនត្រូវស្គប់មួយសិនកុំឲ្យវាដើរអូខេតាកន្លែងនេះគឺបងប្អូនយកប្រវត្តិរូបនេះណានៅខាងក្រោមគេបងប្អូនចុចលើវាមកអូខេមកដល់កន្លែងនេះបងប្អូនចុចទៅលើ profile របស់យើង profile របស់យើងមកគឺនេះសញ្ញាបូកនេះអូខេបងប្អូនចុចលើវាមកហើយនឹងវាមានឈ្មោះយើងនេះ Novak 0810នេះគឺជាឈ្មោះយើងអញ្ចឹងយើងធ្វើការកែប្រែឈ្មោះនឹងទៅជាឈ្មោះថ្មីចំបងប្អូនចង់ដាក់ឈ្មោះជាអក្សរខ្មែរក៏បានឈ្មោះជានិមិត្តសញ្ញាឈ្មោះជារូបអីក៏បានដែរណាឥឡូវយើងចូលទៅកែប្រែទាំងអស់គ្នាចុចលើវាមកអូខេដល់កន្លែងនេះគឺបងប្អូនឃើញពីតែឈ្មោះបើសិនជាភាសាអង់គ្លេសវិញទៅកន្លែងនេះគឺបងប្អូនឃើញ name អូខេនិង username ណាអូខេអញ្ចឹងកន្លែងនេះគឺយើងអត់ប៉ះពាល់ទេយើងប៉ះពាល់តែកន្លែងឈ្មោះទេអូខេបងប្អូនចុចលើវាមកអូខេកន្លែងនេះគឺបានន័យថាម៉េចបងប្អូនអានខាងលើទៅអាចបដូរឈ្មោះរបស់អ្នកបានតែម្ដងប៉ុណ្ណោះរៀងរាល់7ថ្ងៃជាមានន័យថាយើងបដូរ7ថ្ងៃម្ដងណាអញ្ចឹងរៀងរាល់7ថ្ងៃគឺយើងអាចធ្វើការផ្លាស់ប្ដូរឈ្មោះនឹងបានជាទូទៅគឺបងប្អូនប្រើទៅណាកុំឲ្យបដូរឈ្មោះកាន់តែបងប្អូនបដូរឈ្មោះបងប្អូនផុសវីដេអូអីគឺវាអត់សូវជារីកឬក៏ផ្ទុះប្រហែលទេណាអញ្ចឹងយើងដាក់ឈ្មោះតាំងពីដើមមកត្រូវមកណាបើសិនជាពុកម៉ែបងប្អូនឈ្មោះពិបាកអាននេះអាចធ្វើការផ្លាស់ប្ដូរដាក់ឲ្យត្រូវមានថាត្រូវឲ្យគេអានចេញអានអីណាអូខេកន្លែងនេះយើងដាក់មកអូខេឧទាហរណ៍ខ្ញុំដាក់ថាតារាចាតារាសេតអូខេបងប្អូនតារាសេតបងប្អូនដាក់មួយទៀតក៏បានឬក៏បងប្អូនចង់ដាក់យ៉ាងម៉េចក៏បានណាអូខេអញ្ចឹងបងប្អូនចង់មានលាយលេខ1លេខ2 3ឬក៏បងប្អូនចង់ដាក់ជាប្រភេទគេថា emoji ក៏បានដែរនេះបងប្អូនដាក់ today មួយមកអូខេណានេះគឺជាវិធីក្នុងការបដូរឈ្មោះបងប្អូនដាក់យ៉ាងម៉េចក៏បានដែរជាងកន្លែងនេះគឺបងប្អូនបដូរមកគឺបងប្អូនដាក់ឈ្មោះពិតរបស់ពុកម៉ែបងប្អូនក៏បានបងប្អូនដាក់ឈ្មោះដែលពុកម៉ែបងប្អូនស្រឡាញ់ក៏បានណាហើយនេះបងប្អូនដូរបានហើយបងប្អូនចុច save នេះរក្សាទុកណាអូខេវានឹងបញ្ជាក់យើងម្ដងទៀតថាអ្នកអាចបដូរឈ្មោះរបស់អ្នករៀងរាល់7ថ្ងៃម្ដងណាអញ្ចឹងយើងដូរថ្ងៃនេះហើយគឺ7ថ្ងៃក្រោយយើងធ្វើការផ្លាស់ប្ដូរឈ្មោះនឹងបានម្ដងទៀតណាចាំបងប្អូនចុចបញ្ជាក់មកអូខេអញ្ចឹងគឺឈ្មោះគឺត្រូវបានផ្លាស់ប្ដូរហើយកន្លែងឈ្មោះអ្នកប្រើប្រាស់នេះគឺខ្ញុំមិនអាចដូរបានទេសារតែវាចាំរយៈពេល30ថ្ងៃអញ្ចឹងបងប្អូនចង់ដាក់ហៅថា username ឈ្មោះផ្ទាល់ខ្លួនបងប្អូនរងចាំរយៈពេល30ថ្ងៃទៅបានដាក់នៅកន្លែងនេះបានណាសារខ្ញុំទៅតែបដូរឈ្មោះនឹងដែរណាអូខេអញ្ចឹងខ្ញុំចុចថយមកគឺឈ្មោះខ្ញុំគឺដូរបានហើយនេះ Dara Set Today នេះអូខេជាបងប្អូនថយវិញមកគឺអូខេប៉ុណ្ណឹងវិធីងាយៗក្នុងការបដូរឈ្មោះ TikTok account របស់យើងដែលបងប្អូនអាចចូលទៅបដូរបានដោយខ្លួនឯងមិនថាជាលេខនិមិត្តសញ្ញាឬក៏ឈ្មោះដែលពុកម៉ែបងប្អូនស្រឡាញ់បែបណាគឺបងប្អូនអាចធ្វើការផ្លាស់ប្ដូរបានដោយខ្លួនឯង